ឥឡូវនេះគណៈបកប្រជាជនកម្ពុជាកំពុងតែដើរផ្លូវខុសខ្លាំងហើយបងប្អូនពិភពលោកគេថ្កោលទោសហើយគេកំពុងតែថ្កោលទោសហើយគឺខុសធ្ងន់មែនទេកោអយុត្តិធម៌សង្គមខ្លាំងណាស់បងប្អូនមើលមើលចាប់លោកមៀចសវណ្ណរាយកទៅដាក់គុកចាំសមាជិកកម្មជនគណៈបកសង្គ្រោះជាតិដាក់គុកហើយរឿងករណីដដែលដូចគ្នារឿងចោតប្រកាន់ពីរឿងថ្ងៃ15នោះនៅទីលាននោះចោតប្រកាន់ដូចគ្នារឿងប្រព្រឹត្តជាមួយគ្នាប៉ុន្តែអ្នកខ្លះឲ្យលែងទៅអ្នកខ្លះចាប់ទៅហើយរឿងទៅដូចគ្នាចឹងតឡាការតឡាការអីបងប្អូនចេះគណៈបកប្រជាជនណាបើប្រើប្រាស់នៅតែប្រើប្រាស់តឡាការបែបហ្នឹងគឺមានន័យថាគាត់បង្កើតការឈឺចាប់ឲ្យប្រជារាស្ត្រកាន់តែខ្លាំងហើយគាត់បង្កើតក្តៅក្រហាយខ្លួនគាត់ទេមិនមែនគណៈបកសង្គ្រោះជាតិអ្នកបង្កក្តៅក្រហាយទេគណៈបកសង្គ្រោះជាតិមេដឹកនាំសង្គ្រោះជាតិសំរងស៊ីកម្មសខាកំពុងតែយកទឹកមកស្រោចឲ្យត្រជាក់វិញទេណាបងប្អូនណាគេកំពុងតែត្រជាក់ប៉ុន្តែខំសម្របសម្រួលយកទឹកដាក់ឲ្យត្រជាក់ហើយគាត់នៅតែដុតទៀតឥឡូវគាត់ដុតខ្លួនឯងមែនមែនបងប្អូនតើចាប់នេះតើបាញ់នេះតើចោតនេះអាហ្នឹងគាត់ដុតកម្ដៅខ្លួនឯងទេធ្វើឲ្យប្រជារាស្ត្រខំខ្លួនឯងទេហើយយើងចេះតែជួយហើយយើងអត់ចង់មានក្តៅក្រហាយចលាចលក្នុងស្រុកទេយើងចេះតែចង់បលុតចង់សម្រួលហើយចឹងហើយបានជាយើងសុំអំពាវនាវសារជាថ្មីម្ដងទៀតឲ្យមេដឹកនាំគណៈបកប្រជាជននេះអ្នកដឹកនាំរដ្ឋាភិបាលឈប់លេងអាល្បែងចរចាបដាវាយបដាគៀបបដាចាប់ដាក់គុកបដាថាចរចាដឹងចរចាបើថាចាប់ដឹងចាប់កុំលេងចាប់បដាចរចាបដាដូច្នេះរឿងនេះបងប្អូនយើងត្រូវតែដោះស្រាយជាមួយគ្នាខំបង្កើតវប្បធម៌សន្តានាជានាងគ្នាអង្គុយនិយាយគ្នាឲ្យមេមកអង្គុយនិយាយប៉ុន្តែចាប់កូនដាក់គុកមេណាគេនៅសោះទៅចរចាមិនខួរក្បាលយើងមិនសោះបើគេចាប់កូនយើងដាក់គុកហ្នឹងណាបងប្អូនពិចារណាមើលទាំងគេទាំងយើងអាហ្នឹងមិនគម្រាមចរចាបដាគម្រាមបដាអត់លេងទេល្បែងហ្នឹងណាបងប្អូនណាស្នៀតហ្នឹងយើងធ្លាប់លេងហិនហោចស្រុកយូរហើយឈឺចាប់យូរហើយល្មមបញ្ចប់ទៅបញ្ចប់ទៅគណៈបកសង្គ្រោះជាតិសុំអនុវត្តដោយស្មោះនៅកិច្ចព្រមព្រៀងនយោបាយយើងអត់ចង់ឲ្យមានបញ្ហាតទៀតទេប៉ុន្តែសុំឲ្យគោរពសិទ្ធិគ្នាទៅវិញទៅមកផងធ្វើបាបសកម្មជនគណៈបកសង្គ្រោះជាតិដោយធ្វើបាបពួកយើងខ្ញុំចឹងធ្វើឲ្យសមាជិកសង្គ្រោះជាតិឈឺចាប់គ្រួសាររបស់គេឈឺចាប់ពួកយើងខ្ញុំក៏ឈឺចាប់ដែរអត់អាចទទួលយកបានទេយើងខ្ញុំទ្រាំមានកម្រិតទ្រាំមានកម្រិតបងប្អូនបើថាធ្វើហួសហេតុពេកដល់ទ្រាំមិនបានក៏យើងអត់អាចអង្គុយនិយាយជាមួយអ្នកដែលសម្លាប់យើងដែរមិនអាចទេបងប្អូនបើគេនៅតែសម្លាប់យើងហើយយើងទៅអង្គុយនិយាយជាមួយគេកូនយើងវាថាយើងមិនណាបងប្អូនពិចារណាមិនអាចចឹងហើយសូមចាប់ផ្ដើមពិចារណាសារជាថ្មីម្ដងទៀតខ្ញុំសូមពៀវនាវឲ្យបញ្ចប់អារឿងចាប់ចងឯហ្នឹងទៅដោះលែងទៅកុំថារឿងតុលាការស្អីនោះគឺរឿងនយោបាយសង្ការមែនមែនបងប្អូនមិនរឿងតុលាការតុលាការនោះក៏ចាំទៅនយោបាយក្រៅទេមិនបាច់ពង្រៀនពេកខ្វះអីទៅណាទៅណីទេខ្ញុំអាណិតខ្លោចចិត្តគ្នាយើងណាស់ដែលនៅក្នុងគុកលោកមាសវណ្ណរាអ្នកស្នាជាតិដ៏មុំយុវជនយើងសិតតែអង្អាចក្លាហានគេចង់បំបាក់ស្មារតីយើងបងប្អូនបាទចង់បំបាក់ស្មារតីយើងយើងមិនដឹងទេស្មានបំបាក់4 5នាក់ហ្នឹងទៅអ្នកអស់នេះខ្លាចហ៎ខ្លាចអត់ទេអត់អញ្ចឹងវាអត់ប្រយោជន៍ទេវានាំមកតែការឈឺចាប់បន្ថែមទេ។